ដែលគាត់នឹងជាអ្នកសម្រាប់កតាអង្គរៈអាចនឹងបន្តការប្រកួតយើងដូចយ៉ាងណាសល់ត្រឹមតែ10នាទីទៀតតែប៉ុណ្ណោះសម្រាប់ការប្រកួតចុងក្រោយគ្រូពេទ្យដូចជាថាអត់អីអត់បញ្ហាដល់ចូលទៀតអង្គរៈដល់ចូលទៀតដល់ចូលមិនចូលទៅអង្គរៈដល់ចូលទៀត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 អង្គរៈដល់